ចាសសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជំភារសាច់ជិថ្មីតេតតងទៅនឹងការចែករំលែកនៅសាច់រឿងមតិពិចារណាព្រឹទ្ធឫអជីវិស័យខ្ញុំជួនទៅដល់ធីមដែលគាត់ខ្លាចប៉ុន្តែជួយចិត្តស្ដាប់សាច់រឿងនេះគឺជាសាច់រឿងមួយដែលជាជំនឿអរូបិយអញ្ចឹងសង្ឃឹមថាបងប្អូនទស្សនាដោយប្រុងប្រយ័ត្ននិងប្រើប្រាស់វិចារណញ្ញានិងបញ្ញាក្នុងការចាសទស្សនាផងដែរព្រោះសាច់រឿង ដែលខ្ញុំយកមកចែកមដែលនេះគឺសព្វសងតែជាប័ណ្ណពិសោតដែលគាត់ជួបផ្ទាល់និងគាត់បានដឹងពីចាស់ចាស់តํานារសាច់ហឿងនឹងមកផងដែរហើយហឿងនេះគឺខ្ញុំចង់ចែកមដែលតកតងទៅនឹងប្រទេសមួយកន្លែងដែលគាត់បានសាំងសងលើដីអឋានជាងចង់ដឹងរឿងរ៉ាវលំអិតបន្ថែមពីណានោះសូមបន្តទៅទស្សនាជាមួយនឹងខ្ញុំត្បូងឡាសាច់ហឿងនឹងគឺកើតឡើងប្រហែលជាម្ឡងឆ្នាំ1992 គឺមានលុកតានយោជិមម្នាក់ដែលគាត់ចាជាតកែកិនសើអញ្ចឹងយើងដឹងហើយម្ឡងឆ្នាំហ្នឹងបើមិនជាចាផ្ទះដែលមានរោងម៉ាស៊ីនកិនសើគឺជាអ្នកមានហើយហើយជាអ្នកទូតាអីចឹងអាចថាជាតកែមួយឬក៏ជាសដ្ឋីមួយនៅក្នុងភូមិតូចហ្នឹងដែរអញ្ចឹងប្រការរោសីបោះគាត់ហ្នឹងគឺចេះតរីចម្រើនកកកបពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់អ្នកភូមិដូចថាឆ្ងាយឆ្ងាយអីយកប្រើ មកករនកន្លែងគាត់ចឹងណាព្រោះលោកសាតហូមម៉ាសិនជំនាន់ហ្នឹងប្រាប់មាន1 1គឺប្រហែលឆ្នាំ1992ហ្នឹងហ៎ចឹងហើយធ្វើឲ្យគេលបិតតគ្នាអីចឹងទៅហើយគាត់ក៏ចេះតហែកដោះដាពីមួយថ្ងៃទៅមួយថ្ងៃហើយគាត់ក៏មានកូនកូនច្រើនអ្នកដែរអញ្ចឹងណាលុបឯមួយហ្នឹងគឺគាត់ចង់ផ្លាស់បដូរទីដំណើដោយសារតកម្មុនគឺគាត់នៅក្នុងភូមិហ្នឹងដែរប៉ុន្តែដូចថាផ្លូវលុំអញ្ចឹងណាបងប្អូន ហើយគាត់ក៏បានមកផ្លាក់ដោនៅទីតាំងថ្មីដែលជានៅក្នុងខ្នល់ភលធំខ្នល់ជាតិ ཅ ឹងទៅអញ្ចឹងទៅពេលដែលគាត់បានធ្វើរិះសារតគាត់មិនសូវជាជឿតលើអះរឿងអញ្ចឹងអញ្ចឹងគាត់ក៏បានសាងសង់ទៅហើយការសាងសង់ផ្ទះរបស់គាត់នឹងគឺសហភាពមើលទៅពិតជាសោះស្អាតមែនទែនជ rounding ពូផ្ទះបុរាណខ្មែរយើងដែលគេនិយាយថាដូចរឿងចង់កាត់មូបថៃដែរនិយាយទៅផ្ទះហ្នឹងយើងទំភូមមកក្នុងប៉ុន្តែវាធំ និយាយទៅគេថាសស្អាតមែនតេន mold បុរាណខ្មែរយើងអ៊ីចឹងទៅនៅពេលធ្វើបានប្រហែលជា7មួយឆ្នាំអីចឹងទៅការរស់ស៊ីហើយគាត់ចេះតែមានបញ្ហាអីចឹងទៅក៏គេថាមិនចេះចប់ចេះហើយអ៊ីចឹងណាអ៊ីចឹងគាត់ក៏បានទៅមើលគ្រូមើលអីចឹងទៅនៅពេលដែលទៅមើលគ្រូនឹងគាត់គុណគូអីមើលអស់ហើយទៅក៏គាត់បាននិយាយថាផ្ទះហ្នឹងគឺបានធ្វើនៅលើគេ ចឹងគាត់ក៏សួរវិជ្ជាថាធ្វើនឹងមិនហីមិនចឹងណាព្រោះយើងដឹងស្អីអឺនៅពេលដែលយើងធ្វើនៅលើគេគេច្បាស់ជាមិនឲ្យយើងຮູ້បានសេចក្តីសុខគេមានន័យថាកន្លែងនោះដូចគេមានដូចថាសាច់ញាតិបងប្អូនគេនៅពេលដែលស្លាប់គេត្រូវកប់ម្ដងហើយគេទៅឋានជួយនៅនឹងចឹងណាចឹងបើមិនដូច្នេះទេយើងចង់ធ្វើកេះនៅលើនឹងគឺពិបាកបើមិនដូច្នេះទេយើងអត់ធៀបតាមក្បួនអីសែនអីធម្មទៅទេវាអាចជមានបញ្ហាទៅដល់គ្រូសាស្ត្រយើងដែលយើងຮູ້នៅបច្ចុប្បន្ននឹង ជើងរិស្សាតើលោកតានឹងគាត់អត់សូវជឿទៅលឺចឹងចឹងគាត់គឺនៅធម្មតារហូតដល់បច្ចុប្បន្ននេះផ្ទះនេះគឺនៅអញ្ចឹងដែរគឺអត់មានរੂសរើអីត្នាទេប៉ុន្តែអ្វីដែលកើតហេតុចំពោះគាត់ពីមុនដូចខ្ញុំនិយាយចឹងពេលដែលគាត់នៅផ្ទះចាស់គាត់គឺជាមនុស្សម្នាក់ដែលធុធាខ្លាំងមែនតើអាចថាជាតកែស្រុកស្រែមួយហើយមានអ្នកភូមិអ្នកអីគេថាមកគេថា ក៏សើកិនអីកន្លែងគាត់អីចឹងណាហើយចំនួនក៏បានច្រើនណាស់ប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមធ្វើកន្លែងថ្មីនឹងគឺពីមួយថ្ងៃទៅមួយថ្ងៃចាប់ផ្ដើមធ្លាក់ខ្លួនម្ដងបន្តិចម្ដងបន្តិចរហូតដល់កូនកូននៃធរប្រសោយសុកនឹងក៏បានជិញទៅតាមម្លាខេតដើម្បីស៊ីឈ្នួលគេរហោប្រាក់ខំរៃអញ្ចឹងខ្លួនឯងអញ្ចឹងណាអញ្ចឹងមានកូនព្រោះទីទីនឹងគឺគាត់បានទៅស៊ីឈ្នួលគេដឹករោស៊ីដឹកឡាឡានដឹកឈើអញ្ចឹងណា គូកាត់ការជន់ដើងម្លងពេលហ្នឹងគាត់គឺជាកូនអ្នកមានអញ្ចឹងរឿងបើកឡានបាក់អីគឺគាត់ស្ទាត់ជំនាញហើយអញ្ចឹងនៅពេលហ្នឹងតាមអវ័យដែរអ៊ំស្រីម្នាក់នឹងគាត់បានចែកលេខហ្នឹងសាច់គ្រូហ្នឹងគឺគាត់បានទៅដឹកឈើនៅពីកណលនៅខេត្តកំពង់សោមអញ្ចឹងអញ្ចឹងនៅពេលដែរដឹកដឹកទៅដឹកឈើហ្នឹងទៅបន្ទាប់មកប៉ះជាខ្វះការប្រុងប្រយ័ត្នឬក៏ខុសមាត់ខុសក៏មិនគួរយឺតដល់ណាស់ព្រោះ យើងដឹងស្អហើយជំនាន់នឹងបើសិនជាដោយហេតុណាយើងមិនជឿយើងមិនអីអញ្ចឹងវាអាចប៉ះព ò ដល់ជីវិតអីយើងអញ្ចឹងណាអញ្ចឹងកូនក៏បានបើកឡានធ្លាក់ជ្រោះស្លាប់អញ្ចឹងតើហ្នឹងគឺពិតជាអនាធំដែរព្រោះធ្លាក់ជ្រោះនឹងយើងជ្រៅដែរម្ដងរោស័កសັບឃើញក៏ពិបាកដែរម្ដងយើងយកមនុស្សយកអីមកធ្វើបុណ្យសពតាមបុរីនេះអញ្ចឹងណាអញ្ចឹងគឺជារឿងមួយដែលសោកស្ត្រែងមែនតើនៅពួកម្ដាយក៏ធ្វើបុណ្យតាមបុរីនេះ បុណ្យសពរហូតដល់14ថ្ងៃអីចឹងទៅចឹងនៅលើពេលដែរចាប់សពគ្រប់អស់ហើយសាប់តែបងប្រុសបានស្លាប់ហើយក៏មានបងអូនប្រុសម្នាក់ទៀតដែលជាបងទី4អញ្ចឹងគាត់ក៏ទៅបន្តដល់បងនឹងទៀតមិញហៅស៊ីឈ្នួលដឹកឈើឡានដឹកឈើនឹងឲ្យគេដោះស្រាយអញ្ចឹងណាតែលើកនេះគឺពិតជាគួរឲ្យអនិច្ចធម៌ព្រឹកតាខ្លាំងទៀតដោយសារអីនៅពេលដែលបងប្រុសស្លាប់ភ្លែតជ្រួ ជ្រៅមិនមែនប៉ុន្តែយើងអាចរកស័កសពឃើញប៉ុន្តែសម្រាប់សម្រាប់បងប្អូនលោកទី2នេះគឺពេលដែលស័ពទៅគឺរកអត់ឃើញទេដោយសារតើការធ្លាក់ហ្នឹងគឺឈោះជ្រៅមែនតើចឹងអត់មានអ្នកណាអាចចុះទៅយកដល់ទេព្រោះយើងដឹងហីជំនន់ហ្នឹងមិនមែនទំនើបដូចឥឡូវទេព្រោះតើធ្លាក់ទៅព្រៃស្ដុកព្រៃអីហ្នឹងគឺមានច្រើននៅក្នុងហ្នឹងអញ្ចឹងធ្វើឲ្យសមាគមធ្វើឲ្យអ្នកដែលគាត់ដឹងអ្នកភូមិអីនៅហ្នឹងជួយយាមជួយរកដែរប៉ុន្តែអត់ឃើញអញ្ចឹងមានន័យថា សញ្ញាគាត់នឹងគឺនៅពេលដែលធ្វើប៉ុនគឺលក្ខណៈឧបកិច្ចយកទេឬថាអត់មានសកសតមកធ្វើអញ្ចឹងណានេះគឺជាហឺមួយដែលមិនមិនគូអោយវាជឿតហ្មងព្រោះយើងគិតថាហឺហ្នឹងប្រហែលជាវាចែកដอนពេកឬក៏មិនតែតាមអវ័យដែលគូនិយាយហ្នឹងថាបើសិនជាយើងបន្តនៅនឹងទីគឺគេមិនអោយយើងបានសុខទេគឺគេយកមកដល់មួយម្ដងមួយអញ្ចឹងណាអញ្ចឹងនៅពេលដែល ចិត្តហឺនឹងអឺកាត់ឡើងហើយក៏មានដូចថាបងប្អូនប្រុសស្រីដែលគាត់មានគ្រួសារមានអីដែលຮູ້នៅក្នុងអញ្ចឹងគឺក៏អត់បានសុខដែរនៅពេលដែលគាត់មានគ្រួសារទៅគឺសិតតែអឺជីវិតដែរมันសំប្រកបមានន័យថារៀបការជាមួយគ្នាហើយនៅบ้านមួយរយៈមានកូនមានអីអញ្ចឹងទៅក៏ចៃភ្លើគ្នាដល់រីកខ្លួនទៅស្ងថាគ្រួបកូនទាំងអស់ដែរមានបញ្ហាអញ្ចឹងហើយបន្ទាប់មកលោកតានឹង ក៏គាត់ចាប់ផ្ដើមមានជំងឺមហារិកនៅពេលដែលជំងឺមហារិកគឺបន្តរំរាយរហូតរហូតដល់ឆ្នាំ2021ម្ឡងពេលហ្នឹងគឺរឿងព្រោះខូវីដខ្លាំងណាស់ហើយគាត់ក៏បានឆ្លងជំងឺខូវីដក៏ទទួលមរណភាពទៅយីទៅរហូតមកដល់ឥឡូវពេលហ្នឹងគឺបាននៅធ្វើអីទេគឺនៅតែបន្តស�ានសងលើនឹងប៉ុន្តែប្រហែលជាមិនដូច មុនពេជព្រោះអីវាយូរឆ្នាំដែរបើដល់ឥឡូវវាចូលជាង30ឆ្នាំហើយសម្រាប់ដើះមួយនឹងអញ្ចឹងណាអញ្ចឹងអឺបន្ទាប់មកអឺខ្ញុំសុំបកទៅខ្លោបន្តិចសាច់រឿងហ្នឹងពីពេលដែលបពុនគាត់បានទៅរហមឺអីអញ្ចឹងណាក៏ប៉ុតយើងអាចមានវិធីកែកនបានបើសិនជាយើងចង់ຮູ້នៅនៅលើដីនឹងបន្តទៀតគឺគ្រាន់តែយើងហើទៅខ្លោបន្តិចទៅចាំ តែដោយសារតាគ្រុយនឹងមានស្រះធំដែរគ្រុយតែគាត់នឹងអញ្ចឹងប៉ាយគាត់ខ្ជិលផងដល់មួយទៀតធ្វើហើយជើនៅទៅនិយាយថាមិនសូវជឿផងហើយខ្ជិលរឺពីបិដងពោះប៉ែគាត់ធ្វើហើយក៏មិនតាន់ថាគាត់ជាដេហទូធីមទេតែគាត់មិនចង់ច្នៃលួយច្នៃជឿនឹងស្រាប់ហើយមិនចាំពេលខ្លះជឿមិនជឿតែសំខាន់បើថាលួយច្នៃលួយច្រើនពេកក៏មិនចង់ផ្លាស់បដូរអីច្រើនដែរចាហើយ ផ្ទ cư... ở... ở... ấy... ះនឹងបើតាមអវ័យដែលអ៊ំស្រីនឹងនិយាយគឺក្បោកបាច់រចនាពិតជាស្អាតខ្លាំងព្រោះគាត់ធ្វើគ្រត្រៃថ្លៃដែរអញ្ចឹងណាហើយសាច់ជើងដែលញុំបានចែកចាយឯហ្នឹងគឺបញ្ចប់ហើយអវ័យដែលញុំគាត់ចង់ចាំលេខហ្នឹងក្នុងការសាងសង់ផ្ទះកណ្ដោយការធ្វើឃ្លៀងការធ្វើអីកណ្ដោយយើងអាចអត់ជឿបានប៉ុន្តែ យើងគួរតែចាអឺវិជ្ជាស័ព្ទបោកនឹងអអំពីចំនួនទិទុយទៅវាអាចធ្វើឲ្យយើងនឹងកាន់តែមានកម្លាំងរកស៊ីកាន់តែធូរអីចឹងណាពេលខ្លះគេនិយាយថាគ្រូទាយម្ដាយថាអញ្ចឹងអញ្ចឹងពេលខ្លះយើងជឿមិនជឿតែយើងកុំប្រមាថហើយបើមិនជិះអាចបើមិនជិះយើងមានករណីកាត់ឡើងមួយហើយមួយទៀតនៅតែមានបញ្ហាយើងគួរតែគិតមើលឡើងវិញទោះចំណាយដើមទុនឬក៏ត្រូវរស់រើហ្មិចអាចលះបងបានគឺលះបងអញ្ចឹងណាចានេះគឺគាត់នឹងជាប័ណ្ណវិសោធដែលអ៊ំស្រីម្ដាយនឹងគាត់ យំអីចាំម្លេះព្រោះសាច់ហឿងហ្នឹងកាត់ឡើងយូរហើយប៉ុន្តែមកដល់បច្ចុប្បន្នក៏នៅតែបន្តមានតែដូចចឹងមិនតែកសង្គមទាំងក៏មិនអីដែរព្រោះអាចថាពីមុនវិញដូចថាដូចហាមនិយាយទៅគេជឿខ្លាំងទៅលើរឿងហ្នឹងចឹងណាค่อยៗមកក៏រឿងសារនេះប៉ុន្តែក៏នៅតែមានដែរមែនអត់ទេចាតេតងទៅនឹងសាច់ហឿងនេះហ្នឹងគឺបានបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃ គ usna នៅវីដេអូរបស់នាងខ្ញុំសូមកំដរបងប្អូនជួយចុច like share subscribe នៅលើ channel page ហើយនិង account tiktok របស់នាងខ្ញុំផងដើម្បីជាកម្លាំងចិត្តឲ្យនាងខ្ញុំបន្តធ្វើនៅវីដេអូឲ្យបានច្រើនជាងនេះទៀតចា៎សូមអរគុណសូមជម្រាបលាបាយបាយ